ភិក្ខុទាំងឡាយដល់រាបណាលោកទាំងឡាយនៅព្រមព្រៀងគ្នាប្រជុំគ្នាជាប្រចាំគោរពក្នុងសិក្ខាបទបញ្ញត្តិកោតក្រែងចំពោះភិក្ខុដែលមានវស្សាច្រើនជាងអ្នកបដិបត្តិល្អបដិបត្តិត្រឹមត្រូវមិនប្រព្រឹត្តខ្លួនឲ្យធ្លាក់ក្នុងអំណាចនៃតណ្ហាពេញចិត្តរស់នៅក្នុងសេនាសនៈព្រៃប្រាថ្នាឲ្យមិត្តសព្រហ្មចារីមកកាន់សមណៈហើយនៅជាសុខដល់រាបណាអ្នកទាំងឡាយមិនងប់ងល់ក្នុងការងារច្រើនពេកទៅមិនពេញចិត្តក្នុងការនិយាយរយរាយឥតប្រយោជន៍មិនគាប់ចិត្តក្នុងការដេកច្រើនហួសប្រមាណមិនត្រេកអរដោយការច្របូកច្របល់ដោយក្រុមគណៈមិនថាជាអ្នកប្រាថ្នាលាមកមិនធ្លាក់ក្នុងអំណាចនៃការប្រាថ្នាអាក្រក់មិនសាបគប់មិត្តអាក្រក់មិនបញ្ឈប់សេចក្តីព្យាយាមព្យាយាមដើម្បីសម្រេចគុណធម៌ជាន់ខ្ពស់ហើយដល់រាបនោះអ្នកទាំងឡាយនឹងមិនមានសេចក្តីសាបសូន្យមានតែសេចក្តីចម្រើនតែម្យ៉ាងមនាលភិក្ខុទាំងឡាយយើងសូមទឿនអ្នកទាំងឡាយថាសង្ខារទាំងឡាយរមែងមានការសាបសូន្យទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំងប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដទៃឲ្យបរិបូរណ៍ព្រមទៅដោយសេចក្តីមិនប្រមាទផងចុះ។